តបអ៊ុក្រែនបាញ់ទម្លាក់អថមភេជារបស់រុស្ស៊ីមួយគ្រឿងនៅសមរភូមិបាក់មូតខណៈសមរភូមិមួយនេះ កំពុងរងការបាញ់ផ្លោងយ៉ាងជិញ្ជ្រុំដោយកំ pleung ធំពីសំណាក់กองតពអ៊ុយក្រែនក្រីរីការរបស់សារព័ត៌មាន The New Voice of Ukraine បានជ접ផ្សាយនៅថ្ងៃទី18ខែសីហានេះបានអះអាងថាឧធម្មពីកជាមួយគ្រឿងចំក្រៃទៀតរបស់រុស្ស៊ីប្រភេទ KA-52 ត្រូវបានกองតពអ៊ុយក្រែនបាញ់ទម្លាក់នៅទីក្រុង Bakhmut ក្នុងខេត្ត Donetsk ភាគខាងត្បូងប្រទេសកាលពីថ្ងៃទី17ខែសីហាធ្វើការបាញ់ទម្លាក់ឧធម្មពី ជារុស្សីគឺជាស្នាក់ដៃរបស់កងទ័ពអ៊ុយក្រែនមកពីវិរៈសេនាតូចលេខ47តាមសេចក្តីរាយការណ៍បាននឹងថាមីស៊ីលដែលបានបាញ់ទម្លាក់ឧធម្មភិក្សរបស់រុស្សីកា52នោះគឺបាញ់ចਿੰញពីសមរភូមិតំបន់សាបូរីសៀឲ្យបាញ់ទៅលើលំហោអាកាសនៃសមរភូមិបាក់មូតគឺធ្លាក់ឧធម្មភិក្សនោះនៅទីនោះមេបញ្ជាការកងទ័ពអាកាសអ៊ុយក្រែននាមសេនីឯកមីកូឡៃអូឡាក់ បានធ្វើសេចក្តីរាយការណ៍ថាឧត្តមភិសាចការ52នោះវាបានធ្លាក់នៅក្នុងសមរភូមិបាក់មូតបទួជាមីស៊ីលរបស់កងទ័ពអ៊ុយក្រែនបាញ់ធ្លាក់ចាញ់ពីសមរភូមិសាបូរីសៀយ៉ាក៏ដោយភ្លាមៗបន្ទាប់ពីធ្លាក់ឧត្តមភិសាចនេះមានសេចក្តីរាយការណ៍មួយបានដឹងថានៅសមរភូមិភាគខាងត្បូងឯនោះគឺការប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតដោយទ័ពរបស់អ៊ុយក្រែនប្រើប្រាស់មីស៊ីលបាញ់យ៉ាងជ្រឿនគឺបាញ់កំទេច tambichak ning yon ha chombang robos rusi pantae បានបាញ់ធ្លាក់តែអធំវិជាមួយគ្រឿងនេះតែប្រណំសេចក្តីរីកាបានដឹងថាជាមួយនឹងការបាញ់ប្រាដអធំវិជ្ជារបស់រុស្ស៊ីឲ្យធ្លាក់មួយគ្រឿងនេះរុស្ស៊ីបានបើកការវាប្រាយ៉ាងសន្ធុបផងដែរវាប្រាទៅលើកងទ័ពអ៊ុយក្រែននៅតំបន់សាបូរីសៀឲ្យនៅបាក់មូនរបស់វិញគឺរុស្ស៊ីក៏ព្យាយាមទប់ទល់ទីតាំងរបស់ខ្លួនយ៉ាងលំបាកបំផុតអធំវិជាដែលត្រូវបានបាញ់ធ្លាក់នេះមានឈ្មោះថាកា52របស់រុស្ស៊ីនេះវាមានដំណ 16លានដុល្លារសារ៉តអាមេរិកយោងតាមអគ្គសេនាធិការរបស់កងតពុយអ៊ុយក្រែនគឺចាប់តាំងពីការផ្ទុះសង្គ្រាមទ្រង់ទ្រីធំជាសង្គ្រាមនៃរុស្ស៊ីឈ្លានពានអ៊ុយក្រែនមកនោះគឺរុស្ស៊ីបាត់បង់អធម្មភីក្សាររបស់ខ្លួនកាលឡើងដល់ទៅ316គ្រឹកសម្រាប់ពេលជីវគ្នានេះមានសេចក្តីរេការបន្ត タイプទៀតដោយសារព្រមមានរបស់អ៊ុយក្រែននេះបាននឹងថាកងពលតូចរបស់អ៊ុយក្រែនលេខ22បានបើកការវាប្រាយ៉ាងសិទ្ធធប់ដោយកំភ្លើងធំ របស់ពូគីបាញ់ចូលទៅកណ្ដាទីក្រុងបាក់មូតវីរៈសេនីឯងអូឡេនហ្សេសគីដែលជាមេបញ្ជាការកងតោបជើងគោករបស់អ៊ុក្រែនប្រចាំការនៅសមរភូមិខាងកើក្នុងខេត្តដូចនេះបានអិដឹងថាកងពលតូចលេខ22របស់ខ្លួនកំពុងតែបំផ្លាញយ៉ាងសកម្មនៅទីតាំងឈរជើងរបស់កងតោបរុស្ស៊ីនៅកណ្ដាទីក្រុងបាក់មូតក្នុងនៅតំបន់មួយចំនួននៅបាក់មូតជាមួយនឹងការបាញ់យ៉ាងជិញជ្រុំដោយកំភ្លើងធំរបស់ កងទ័ពអ៊ុយក្រែនដែលរាយការណ៍របស់វិរិយសនីឯកលោកនេះបានបញ្ជាក់ថានៅសមរភូមិបាក់មូតកំព្លឺធំរបស់អ៊ុយក្រែនដែលបានទៅនោះគឺចំកណ្ដាលទីក្រុងតែម្ដងហើយវាធ្លាក់ស្រោចដោយទឹកភ្នែកជាមួយគ្នានេះវិរិយសនីឯកអេលិចសង់សេសគីត្រូវបានដឹកនាំតប ចូលទៅបាក់មូតក្នុងចំណុចសំខាន់មួយនៃក្រុងបាក់មូតនេះហើយកំពុងតែពង្រឹងតបដើម្បីវិបាកខ្លាំងក្លាតាមទៀតចូលទៅកណាទីក្រុងបាក់មូតនៅគណៈដែលតបបាញ់ស៊ីបានបាញ់ចូលដល់ចំណុចតម្បន់នោះទៅហោត់នោះគឺ មានរយៈពេកមួយខែមកនេះដែលក្រុមបាញ់ស៊ីបនេះត្រូវបានអ៊ុក្រែនបញ្ជូនចូលទៅបាក់មុតរួចទៅហើយនៅក្នុងប័ទ្មសិភាមួយជាមួយនឹងបណ្ដាញផ្សាយព័ត៌មាន BBC វិរៈស្នេយអេរ៉ូឡិកបានដឹងថាលក្ខណ្ឌិកាប្រយុទ្ធគ្នានៅបាក់មុតមានភាពសាហាវស្វិតស្វាញរីករាយខ្លួនប៉ុន្តែយ៉ាងហោចណាស់សមរភូមិមួយនេះកំពុងតែត្រូវបានកងទ័ពអ៊ុក្រែនវាយកាន់កាប់បានច្រើន ទីតាំងទៅហើយទាំងភ ieck ខាងជើងភ ieck ខាងត្បូងគឺកងទ័ពអ៊ុយក្រែនរុលចូលកាន់ទឹកជ្រៅហើយជាមួយនឹងពេលនេះការបាញ់ស្រោចដីកំភ្លើងធំចូលទៅ បាក់មុតកត់ចាប់ផ្ដាំផងដែរដែលចាប់ផ្ដាំរយៈពេលនីកាបាញ់ជ្រូចនៅក្របកំភ្លើងធំនោះគឺរយៈពេល2ខែមកហើយគណៈដែរការបាញ់ប្រយុទ្ធគ្នាយ៉ាងសាហាវនោះអន្តរាគមកំភ្លើងធំរបស់អ៊ុយក្រែនបានចូលមកដល់យ៉ាងនៅក្នុងស្ថានភាពនេះហើយដែលរុស្ស៊ីបានបញ្ជូនអត្តមភិក្សប្រយុទ្ធរបស់ខ្លួនកា52ដែលជាប្រភេទអត្តមភិក្សប្រយុទ្ធយ៉ាងសកម្មនេះ veio ប្រហារទៅលើទីតាំងរបស់កងតបអ៊ុយក្រែននៅបាក់មុតបន្តែត្រូវបានបាញ់ លាដោយកងទ័ពរបស់អ៊ុយក្រែនដោយបាញ់ចេញពីតំបន់សាបូរីសៀយ៉ាឯណោះវិញមកដល់ពេលនេះសង្គ្រាមនៅសមរភូមិនៃប្រតិអ៊ុយក្រែននេះរវាងរុស្ស៊ីនិងអ៊ុយក្រែនវាចូលដល់340ថ្ងៃហើយអ៊ុយក្រែនបានបើកប្រំបត្តិការវិបាកត្រង់ទ្រីកព្រះរបស់ខ្លួនជាង3ខែមកហើយអ៊ុយក្រែនប្រកាសថាខ្លួនគីបានទទួលជោគជ័យស្ទើរគ្រប់សមរភូមិទាំងអស់នៅសមរភូមិដែរអ៊ុយក្រែនបើកធ្វើសង្គ្រាមវិបាកនោះប៉ុន្តែការជោគជ័យនោះ វាថាត់ក្នុងស្ថានភាពយឹតជីបអ៊ុយក្រែនបានថាខ្លួនគេវាយយកបានទីតាំងនៅទឹកដីពីរុស្ស៊ីវត្តវិញគឺបានប្រមាណជាជាង240គីឡូម៉ែត្រការអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាការវាយបោករបស់កងទ័ពអ៊ុយក្រែនមិនពីភយឹតមែនប៉ុន្តែថាត់នៅលើវិធីនៃជ័យចំណេះទៅលើកងទ័ពរុស្ស៊ីហើយថាភាពអត់ធ្មត់នឹងការប្រើប្រាស់សពាវុធរបស់ពួកប្រចាំព្រឹត្តិអ៊ុយក្រែនមានព្រៀបជាង រុស្ស៊ីតាយាងនេះក្តីគេដឹងថារុស្ស៊ីកំពុងតែត្រៀមដើម្បីវាយបោកវិញឆាប់ៗនេះហើយជាមួយនឹងការដាក់ពង្រាយទ័ពប្រមាណជា360000នាក់ឯណោះហើយភិកជ្រើនរុស្ស៊ីចង់វាយយកឲ្យបានវិញនៅដមណខាត់គីវនៅភិកអ៊ិសាននៃប្រទេសអ៊ុយក្រែនបើតាមដំណឹងមកថាអ៊ុយក្រែនបានត្រៀមលក្ខណៈដើម្បីការពីយ៉ាងរឹងមាំបំផុតហើយនៅភិកអ៊ិសាននេះអ៊ុយក្រែន បានប្រកាសថារុស្ស៊ីវាយបោកយ៉ាងសន្ធប់ជាមួយនឹងកងតោរបស់ខ្លួន360000នាក់ប៉ុន្តែអ៊ុយក្រែនបានប្រកាសថា มันបានបណ្ដោយឲ្យទីតាំងណាមួយធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីវិញដូចទីរុស្ស៊ីតាមរយៈប្រធានាធិបតី Vladimir Putin ក៏ទទួលរដ្ឋមន្ត្រីការពាជិទទួលរដ្ឋមន្ត្រីការពាជិ Zygiszkus បានអាងថាសវរភូមនៅភីអេសាប្រទេសនេះគឺរុស្ស៊ីកំពុងតែមានព្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនតែសូមជម្រាបថាតំបន់ Kharkiv ជាសវរភូម មួយដែលតបរុស្ស៊ីវាយកបានដំបងគីនៅប្រមាណជាសង្គ្រាមរយៈពេលតែ3សប្តាហ៍ប៉ុណ្ណោះគឺខ ਾਕ ៊ីធ្លាក់នៅក្នុងដៃកងទ័ពអ៊ុយក្រែនតែចុងក្រោយអ៊ុយក្រែនវាយកបានវិញនៅដើមខែកញ្ញាឆ្នាំ2022ជាមួយនឹងការរុញឲ្យតបរុស្ស៊ីបាក់តបយ៉ាងអាម៉ាស់បំផុតតំបន់ខ ਾਕ ៊ីថាននៅពីអី3%មានព្រំដែនជាប់នឹងរុស្ស៊ីហើយក៏ជាប់នឹងប្រទេសបេឡារុស្សផងដែរ